ខ្ញុំបានសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនកម្មាយុវកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានក្នុងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជិតនេះគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានមានលើកយកនៅអន្តរប័ណ្ណព័ត៌មានមួយទៀតឲ្យបានដែលមានចំណងជើងថាឡានតម្លៃទូថ្លៃ5ស៊េរីចាស់មែនតែជីទៅមើលដូចអ្នកមានស័ក្តិតៃជីហោល្បីល្បីបាទ បាទមានលុយតិចតែចောင်းជីះឡានទំនើបទំនើបតែມັນដឹងរកតេញយីហោឡានណាដែលមើលទៅអាចចូលចំណោមគេចោះបាទទៅបីវាមានតម្លៃថោកក៏ដោយហើយរឹតតែពិសេសវាក៏มันតួនហោះសម័យទៀតផងដែរបាទទៅបីឈានដល់2020នេះក៏ដោយហើយឡាន5សេរីខាងក្រោមនេះបាទតម្លៃថោកមែនតែមើលទៅដូចជីះឡានអ្នកមាន បាទបាទអញ្ចឹងឡានអីខ្លះទៅបាទដែលជីកទៅមើលដូចឡានអ្នកមាននោះបាទអញ្ចឹងទី1គឺ BMW M3 បាទ model ឡាន BMW M3 បាទនៅស្រុកខ្មែរយើងគឺមានចាប់ពីសេរីឆ្នាំ2002ដែលតម្លៃរបស់វាបាទគេខ្ទង់10,000ដុល្លារបាទជាមួយនឹងរៀង ទំនើបបាទតបបីជាសេរីចាស់ក៏ដោយបាទតែវាបាទម៉ាស៊ីនរបស់វាគឺបំពាក់មកពីពីស្ដុងចំនួន6បាទប្រើប្រាស់លេខដៃជាមួយនឹងម៉ាស៊ីន3.2លីត្រអមដោយកម្លាំងសេះ333 HP បាទបាទសម្រាប់រង Rover model នេះ សេរីឆ្នាំ2006បាទលក់នៅផ្នែកតម្លៃខ្ទង់14,700ដុល្លារឬលើសនេះបន្តិចបន្តួចបាទទៅតាមរូបរាងនិងកម្លាំងម៉ាស៊ីនរបស់វាដែរបាទសេរីឆ្នាំ2006នេះបងពាក់ម៉ាស៊ីនរហូតដល់ទៅបាទ V8 បាទម៉ាស៊ីនមីស្តុង8បងកាត់កម្លាំងដល់ទៅ305សេះបាទ បាទហើយទី3គឺ Land Aud បាទ model Land Aud A402 បាទសេរីឆ្នាំ2002ហាក់មិនតន់ឫស្ូវមានគេເຄີញបើកនៅលើផ្លូវស្រុកយើងទេបាទมันເຄີញមានប្រមាណទេតែ model ឡាននេះវិញបាទទំនើបគួរសមបាទព្រោះតែតម្លៃថោកដែលដាក់លក់ផ្ទ ông ប្រហែលជា8000ដុល្លារប៉ុណ្ណោះបាទដែលឡាននេះ បំពាក់តដោយម៉ាស៊ីន2.0លីត្របាទទัวโบបាទទัวโบ4បង្កាត់កម្លាំង252សេះបាទបាទនឹងទី4បាទទី4នោះគឺអឺទៅបាត់ហើយគឺមកស្ដេច S 320បើឡាននេះគេឃើញមានបើកច្រើននៅលើផ្លូវស្រុកយើងស៊េរីលំដាប់ឆ្នាំ2002បាទប្រភេទ S Class ដែល model នេះប្រើប្រាស់នៅ machine 3.2លីត្រហ ோம் ដោយ4ស៊ីឡាំងហើយឡានប្រភេទនេះនៅខ្មែរយើងនៅឃ្លាំងមានគេចិះច្រើនណាស់បាទហើយ បាទពណ៌ខ្មៅទៀតបាទតែតាក់តេងទៅទៀតបាទជាមួយតម្លៃលក់បាទប្រហែលជា9000ដុល្លារក្រាស់បាទតែប៉ុណ្ណោះបាទទី5បាទគឺអឺស៊ីលីកាបាទឡានស៊ីលីកាសេរីឆ្នាំ2000ពិតមែនតែបាទចាំបាច់មើលរូបរាងទេបាទមិនចាំបាច់មើលរូបរាងទេ គឺកប់ភ្នែកណាស់បាទជាមួយតម្លៃត្រឹមតែ5000ដុល្លារស្ដើងបนาะបាទគ្រាន់តែឡាននេះស៊ីសាំងបន្តិចតែនឹងពិបាករកគ្រឿងបន្លាស់បើមានក៏ថ្លៃដែរបាទតែវាមើលទៅពាក់ទាញដូចជាឡាន Sport ដែរបាទ model នេះអាចបង្កើតកម្លាំងសេះរហូតដល់ទៅ140 HP ផងដែរបាទ ក៏បញ្ជាក់ផងដែរថាសម្រាប់តម្លៃឡានខាងលើនេះគឺមានលក់នៅស្រុកខ្មែរយើងច្រើនហើយតម្លៃរបស់វាថោកៗទេនៅក្រៅប្រទេសតែសម្រាប់ស្រុកខ្មែរយើងវិញវាថ្លៃតែគេបកបញ្ចូលទាំងថ្លៃប៉ុនរួចរលហើយបាទបានអញ្ចឹងបាទឡាននៅស្រុកខ្មែរយើងបាទមាន5ស៊េរីហ្នឹងបាទជិះទៅរៀងអឺដែរបាទរៀងកលីបដែរ បាទប៉ុន្តែតម្លៃវាគាត់ធូរថ្លៃដែរទេបាទបាទអរគុណចំពោះការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមអញ្ជួយចុច Like Share Subscribe សញ្ញាកំដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទបងប្អូនសូមអរគុណសូមជម្រាបលា